តារាចម្រៀងប្រុសស្រីបួនដួងកំពុងក្លាយជាគ្រាប់ពេជ្រដ៏មានតម្លៃប្រចាំផលិតកម្មកាឡាក់ស៊ីណាវត្រា មួយរយៈចុងក្រោយនេះសង្កេតឃើញថាក្នុងផលិតកម្មកាឡាក់ស៊ីណាវត្រាមានតារាចម្រៀងប្រុសស្រីល្បីៗជាច្រើនបានសម្រេចចិត្តផ្លាស់ប្តូរពីទ្រនំចាស់ដែលបានមកចាប់ផ្ដើមជាថ្មីនៅក្នុងផលិតកម្មមួយនេះដោយក្នុងនោះមានតារាចម្រៀងប្រុសស្រីចំនួន4ដួងក្នុងផលិតកម្មកាឡាក់ស៊ីណាវត្រានេះកំពុងតែទទួលការគាំទ្រយ៉ាងខ្លាំងក្លាជាមួយនឹងបទចម្រៀងរបស់ពួកគេស្ទើរតែគ្រប់បទដែលបានចេញជាបន្តបន្ទាប់នោះតារាចម្រៀងប្រុសស្
Socail និង មាន ប្រជា ប្រិយ ភាព យ៉ាង ខ្លាំង លើ វិស័យ ចម្រៀង ដោយ កំពុង តែ ក្លាយ ជា គ្រាប់ វិច ដ៏ មាន តម្លៃ របស់ ផលិតកម្ម មួយ នេះ ក្រៅ ពី នេះ ក៏ មាន តារា ចម្រៀង ជា ច្រើន ទៀត ដែល កំពុង តែ មាន ឈ្មោះ បោះ សម្លេង និង បាន បញ្ចេញ បទ ចម្រៀង ជា ហោ ហែ នៅ ក្នុង ផលិតកម្ម មួយ នេះ ផង ដែរ មាន ដូច ជា លោក តេពុ កុមារា ធឿន បូរី លោក ពូ និង តារា ចម្រៀង ថ្មី ថ្មី ជា ច្រើន ទៀត ដើម្បី ទទួល បាន ព័ត៌មាន ថ្មី ថ្មី ប្រចាំ ថ្ងៃ កុំ ភ្លេច ចុច ពាក្យ Subscribe 1 រូបគណ្ដឹង